ធានក្រុមការងារគណៈបកចុះជួយសង្កាត់សាលាកំរើកខេត្តសៀមរាប និងលោកជំទាវជេងស្រីវាសនា ព្រមទាំងឯកឧត្តមលោកជំទាវសហការីគ្រប់រូបទាំងអស់ ព្រមទាំងសិស្សានុសិស្សពីសាលា គឺសាលាអនុវិទ្យាល័យអង្គរ និងវិទ្យាល័យវត្តស្បាយ ហើយពីសាលា ក្នុងឱកាសថ្ងៃនេះ គឺឯកឧត្តមលោកជំទាវសហការីទាំងអស់មានទឹកចិត្តជ្រះថ្លាសប្បាយរីករាយ និងសិស្សានុសិស្សនៅវិទ្យាល័យពីវិទ្យាល័យដែលបានប្រឡងបានទទួលនិទេស A គឺចម្បងលេខ1 ច្រើនណាស់មកប្រហែលនេះ 23នាក់បង។ បើស្រេចនេះ ឯកឧត្តមសប្បាយចិត្តបងនឹងជួយគ្រប់គ្រងលើកទឹកចិត្តរបស់សិស្សានុសិស្សទាំងអស់បង បាននាំអំណោយមកជួយលើកទឹកចិត្តនៃការខំសិក្សារៀនសូត្រ ប្រអ្នកទាំងអស់គ្នាហ្នឹងហើយ ដែលជាធនធានប្រជាពលរដ្ឋដ៏ល្អតទៅមុខ ដើម្បីបានចំណេះវិជ្ជាខ្ពង់ខ្ពស់សម្រាប់កសាងជីវភាពរបស់ខ្លួនឯង គ្រួសារខ្លួនឯង និងកសាងប្រទេសជាតិ ថែរក្សាប្រទេសជាតិមាតុភូមិរបស់យើង។ ព្រោះនេះជាគ្រឿងលើកទឹកចិត្ត សូមអ្នកទាំងឡាយសម្គាល់ថាខ្លួននឹងបានមានជោគវាសនាល្អ ដែលខំសិក្សារៀនសូត្រ នឹងបានជំនាញនិទេស A នឹងសំបីឯកឧត្តមមិនដែលស្គាល់ផង នៅឯកោះកុងហ៎ បាទ ទីលំដាប់អនៅកំពង់សោមហ្នឹងក៏មានទឹកចិត្តសប្បាយរីករាយ បានអញ្ជើញធ្វើដំណើរមកកាន់ខេត្តសៀមរាប មកជួបនឹងអ្នកទាំងអស់គ្នា ហើយក៏លើកទឹកចិត្តអ្នកទាំងអស់គ្នាហ្នឹង។ អាស្រ័យនេះតទៅ សូមឲ្យអ្នកទាំងឡាយរាល់គ្នានេះខំសិក្សារៀនសូត្រ កុំបោះបង់ការសិក្សារៀនសូត្រចោល បើតែដល់ប្រឡងបាក់ដប់ជាប់តែឈប់ហើយ ស្រេចហើយ លិចទូកណ្ដាលទន្លេហើយ ដល់បានទេបញ្ចាំ នាំគ្នាតស៊ូរៀនឲ្យដល់ត្រើយត្រាននៃវិជា ត្រើយត្រាននៃវិជាបច្ចុប្បន្ននេះ គឺយកបណ្ឌិតឲ្យបានណា បានទេហ៎? យើងយកតែបរិញ្ញាបត្រ យើងឈប់បានអនុបណ្ឌិត ឈប់ក្រោមគេហើយ ដល់ទៅធ្វើកិច្ចការងារគេបណ្ឌិត គេត្រួតត្រាលើយើងទាំងអស់។ បើអញ្ចឹងតស៊ូយកបណ្ឌិតឲ្យបានគ្រប់គ្នាទាំងអស់នេះ សំផ្ដែផ្ដាំដល់សាសានុសិស្សទាំងអស់នេះគ្រប់រូបទាំងអស់។ ព្រះពុទ្ធសាសនា ព្រះសម្មាសម្ពុទ្ធទ្រង់ទូលមានណែនាំមនុស្សទាំងអស់ឲ្យសន្សំបញ្ញា។ បញ្ញានេះជាកញ្ចក់ដែលឆ្លោះត្រួលមើលពិភពលោក បើឲ្យដឹងថាពិភពលោកនឹងថ្កុំថ្កើងរុងរឿងយ៉ាងម៉េច សក់ទុកយ៉ាងម៉េច ជាប្រធមគឺខ្លួនយើង ក្រុមគ្រួសាររបស់បញ្យើង គឺប្រទេសជាតិរបស់បញ្យើងនោះ។ បើយើងអត់មានបញ្ញាទេ អត់មើលឃើញទេបង។ ដូចជាពិសេសរាជរដ្ឋាភិបាលលោកអភិវឌ្ឍកសាងប្រទេសជាតិបាន លុះត្រាណាតែប្រជាពលរដ្ឋមានចំណេះវិជ្ជាគ្រប់គ្រាន់។ តើប្រជាពលរដ្ឋល្ងងខ្លៅអី រដ្ឋាភិបាលនាំមិនអត់រួចទេបាទ។ នេះសូមជ្រាបចាស់បង អាស្រ័យនេះខំតស៊ូរៀនឲ្យដល់ត្រើយត្រាននៃវិជ្ជា។ ព្រោះពុទ្ធសាសនា ពុទ្ធលោកឲ្យតម្លៃមនុស្សស្រីមនុស្សប្រុសដូចគ្នា។ លោកថាបរោះមិនសុទ្ធតែជាបណ្ឌិតក្នុងទីសពគ្រប់អន្លើទេ ឯស្ត្រីនារីបើមានបញ្ញាឆ្នាំក៏ជាបណ្ឌិតដែរ។ លោកឲ្យតម្លៃប៉ុនគ្នាបង។ ឥឡូវយើងមើលនៅលើពិភពលោក សំបីប្រទេសកម្ពុជាយើងក៏មានស្ត្រីធ្វើអភិបាលខេត្ត រដ្ឋមន្ត្រីក្រសួងនេះនោះគ្រប់បង ហើយប្រធានរដ្ឋសភាស្រីបង យើងសប្តាហ៍ថ្ងៃទេ។ ហើយនៅលើពិភពលោក ស្ត្រីមានធ្វើប្រមុខរដ្ឋាភិបាលដែរផង។ យើងឃើញតែពុទ្ធិការបស់ព្រះពុទ្ធលោកសំដែងគឺត្រឹមត្រូវណាស់ ជាង2000ឆ្នាំហើយនៅដដែលបង។ បានអាស្រ័យនេះទាំងស្រីទាំងប្រុសខំរៀនសូត្រឲ្យបានបង តស៊ូយកឲ្យដល់ត្រើយត្រានៃវិជ្ជា នឹងបានការសិក្សារបស់យើងមានតម្លៃណាស់។ រួចយើងដែលកំពុងការសិក្សារៀនសូត្រ យើងអត់មានត្រូវការរោគរបស់ទ្រព្យអ្វីមកជប់លៀងជីវិតទេ។ របស់4យ៉ាងដែលមនុស្សត្រូវការប្រើ ទី1 សម្ពុតខោអាវ ទី2 ម្ហូបអាហារ ទី3 ផ្ទះសម្បែង ទី4 ថ្នាំព្យាបាលរោគ។ វត្ថុ4យ៉ាងនេះ ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថា ឲ្យតែមនុស្សត្រូវការពឹងវត្ថុ4យ៉ាង ជៀសអត់រួចទេ។ ហើយយើងក៏លេខមើលលើពិភពលោក ប្រទេសជាតិណាមួយដែលមិនត្រូវការប្រើប្រាស់របស់4យ៉ាងហ្នឹងទេ? ដូចតែគ្នាទាំងអស់ស្មើធេង ពុទ្ធលោកសម្ដែងប្រាប់។ ហើយវត្ថុ4យ៉ាងនេះ មានបរិបូរណ៍ដល់យើងគឺដោយសារបញ្ញាហ្នឹងបើអត់បញ្ញារកអត់បានទេនេះបានពុទ្ធថាបញ្ញាជាប្រទីបអូជាចង្គៀងបំភ្លឺឲ្យយើងនោះបានយល់ដឹងនេះជាពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់បើអញ្ចឹងយើងទាំងអស់គ្នាដែលជាពុទ្ធបរិស័ទក៏បីប្រព្រឹត្តទៅតាមពាក្យទូលមានព្រានបដោរបស់ពុទ្ធខំតស៊ូរៀនសូត្ររបស់4យ៉ាងលោកឪពុកអ្នកម្ដាយរកឲ្យយើងប្រើអស់ហើយយើងប្រើប្រាស់សម្ពត់ខោអាវម៉ែឪបរិភោគម្ហូបអាហារម៉ែឪផ្ទះសម្បែងម៉ែឪធ្វើឲ្យនៅពេលឈឺក៏ទៅព្យាបាលការងាររបស់យើងមានតែរៀនមកមុខទេបងតែបានទេឲ្យខំតស៊ូរៀនឲ្យដល់ត្រើយត្រាននៃវិជាយកបណ្ឌិតឲ្យបានគ្រប់គ្នាបងកុំឲ្យឯកឧត្តមអស់សង្ឃឹមនឹងយើងមិនតស៊ូរៀនយកឲ្យបានបណ្ឌិតក៏អស់សង្ឃឹមឲ្យខំជួយលើកទឹកចិត្តយើងណាតាមបានទេឲ្យលោកមានសង្ឃឹមថាយើងជាប្រជាពលរដ្ឋដែលល្អតទៅមុខណាខំរៀនឲ្យបានដល់ត្រើយត្រាននៃវិជាគ្រប់គ្នាទាំងអស់បងសូមវិជាផ្នែកធ្វើសេចក្តីបញ្យល់ដល់សិស្សានុសិស្សទាំងអស់សូមឲ្យកាន់យកឲ្យបានគ្រប់គ្នាទាំងអស់បងជាបន្តទៅសូមប្រសិទ្ធិពោសັບសាទុការជូនឯកឧត្តមលោកជំទាវនិងសហការីគ្រប់រូបទាំងអស់ក៏ដែលមានវត្តមានក្នុងទីនេះក៏ជាយ៉ាងទេវមនោសា នੰជាយោហន្តបរាជិតោមេរសេនាអភិកន្តាសមន្ តាទ្វាត សយោជនីខន្តិមេតាអធិន្ធានាវន្ធាំសេត្វានចាខុមាភវិភវេសង្អន្តតੰបចាខងវិសោធិយបរិយាបណ្ណាតិសោហេតាយចសុខាយចពុទ្ធកិញ្ចាំងវិសោទេត្វាបរតន្តំហេណាមេហេ មេអាការណិកោ នេថោហេតាយសម្ពបានិណាងពុរិន្ទ្វាបារមីសម្ភាបន្តោសម្ពោធិមន្តមੰទេនសញ្ចវៃចេនហោតុទេចយមង្គលៀងចយន្តោពុទ្ធិយា អូលេសា យានងនន្តិវន្តិណោអេវੰត្វੰវិជយោហោហិជយាសុជយមង្គលេអបរាជិតបាលង្ កេ សីសេបថវិបខរេអភិសេកេសម្ពពុន្ធានងអាត្យបន្តោ មោតតិសុណា នាខាតាំងសមៀងកលៀងសុបភាតាំងសហទេតាំងសុខណោសុមហន្តចសយធាំព្រះ មចារិសុបតិយ ហេណាងកាយកម្មងវាចាកម្មងបតិយខេណាងបតិយខេណាងមโนកម្មងបនិធិទេបតិយខេណាខេណានិកាន្ទ្វានលភន្តទេបតិយខេនេ ធុ។